ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំពំណាំយកមកមកហូបមួយមុខដែលមានឈ្មោះថាបុកកពីចាបុកកពីខ្មែរយើងហ្នឹងណាបងប្អូនហើយថ្ងៃនេះរឿងពិសេសគឺខ្ញុំមានត្រីមានអីចឹងណាបងប្អូនហើយគ្រឿងរបស់វាហ្នឹងគឺมันមានអីច្រើនទេគឺមានតែมะเทศក្រៀមខ្ទឹមសខ្ទឹមកហមកពីហើយនឹងអំបិលស្ករវិចេងរឌីទឹកត្រីអីហ្នឹងឯងបងប្អូនចាឥឡូវនេះគឺយើងមកធ្វើការលីងมะเทศក្រៀម លាញាក្រៀមយ៉ាងទៅស្រួយយើងបុកឆាប់ម៉ត់ណាបងប្អូនចាបន្ទាប់មកទៀតគឺធ្វើការលេងខ្ទឹមសនិងខ្ទឹមក្រហមដើម្បីឲ្យឆ្អិនទៅយើងយកទៅបុកលាយគ្នាជាមួយនឹងម្ទេសក្រៀមមិញណាបងប្អូន มะเต้នឹងផ្ទឹមសផ្ទឹមក្ហមលិញជាអិនហើយបងប្អូនឥឡូវនេះមកធ្វើការបុកมะเต้ក្រៀមនេះឲ្យម៉ត់សិនណាបងប្អូនគ្រាន់តែมะเต้ក្រៀមនឹងកលាស់ទៅបើចាឲ្យឃើញថាពេលដែលយើងលិញហើយគឺស្រួយល្អមែនតើអញ្ចឹងពេលយកមកបុកមកឆាប់មកនេះបងប្អូនឥឡូវនេះយើងបុកมะเต้ម៉ត់ឲ្យគឺដាក់ជាមួយនឹងផ្ទឹមសផ្ទឹមក្ហមលិញនឹង យោមកបុកដែរបុកឲ្យម៉ត់ចូលគ្នាហ្មងបងប្អូនចាសម្រាប់បុគ្គពិិកនេះផងដែរសម្រាប់បងប្អូនដែលតែងតែល្បល់នឹងការងារធ្វើអាជីវកម្មឬក៏ធ្វើខ្សែចម្ការអីគឺថាពេលដែលយើង ពើម្ដងចឹងទៅទិពុកអាចញ៉ាំបានច្រើនថ្ងៃហ្នឹងបងប្អូនអត់ងាយខូចទេមើលតែមកពីរលវលមកពីរហត់អីបងប្អូនហ្នឹងបើកតូទូតកមកច្កឹះមកបន្តិចមកចាលក់តសក់ក៏ញ៉ាំបានចាឥឡូវនេះចាបងប្អូនបន្តពីកពីរបស់ខ្ញុំបានអាំងហើយចាអាំងមកបន្តិចឲ្យទៅចេញក្លិនឈ្ងុយកពីមកគឺយើងយកមកបុកលាយជាមួយនឹងមកទេខ្ទឹមយើងដាក់បុកម៉ត់ហើយហ្នឹងណាបងប្អូនទៅមកបុកអញ្ចឹង បុកៗៗៗតតែមានជាជួលជាតិគ្នាវាតតបមកក៏ដាក់គ្រឿងជាមានស្កលថោតនោះមួយស្លាព្រា កោសាមូរលាព្រាហើយរត់ឌីហើយនឹងបិជែងនោះបន្តិចតើហើយបន្ទាប់មកក៏ដាក់ជាមួយនឹងទឹកអំបិលតុំមកបងប្អូនទឹកអំបិលតុំយាងត្រាំជាមួយនឹងទឹកក្ដៅឲ្យរិចតើយើងស្រង់យកទៅទឹកអំបិលតុំមកដាក់មកល្មមមើលទៅថាសមជាមួយនឹងសក់មួយម៉ាតទេណាបងប្អូនបន្ទាប់មកដាក់ទឹកត្រីពីរលាព្រាផងដែរបន្ទាប់មកយើងបុកកូកូបុកបុកកូកូបុកនឹងទៅឲ្យវាចូលជាតិសពហើយគឺថារួយរលហើយសម្រាប់បុកពិនឹង មកមហកោលរួយរលហើយចាឥឡូវនេះក្រឡេកមកមើលមកមហោបន្ទាប់បន្សំចាខ្ញុំមានត្រីក្លាធូចំនួន3ផ្លាធូនេះចំហុយរួយហើយហើយខ្ញុំតែងមកវិញកន្លែងតាំងពីពណ៌ភូមិមួយផលិតផលមួយបងប្អូនចាហើយ3នឹងតម្លៃអស់22,800រៀលបងប្អូនចាគេចំហុយហើយហើយអញ្ចឹងខ្ញុំយកមកជាដំណមន្តីទេដើម្បីឲ្យវាមាន sub kia ថាក្រៀមក្រៀមនឹងស្រួយឆ្ងាញ់ណាបងប្អូនឥឡូវជឿរួចហើយត្រប់នេះក៏អាំងរួចដែរហើយរៀបចំមកដាក់ចូលក្នុងកាច្រែងຂະຫນາດធំរបស់ខ្ញុំទៅមិនទាំងឯមុនណាឃើញអុំម្នាក់គាត់ពីកាជើងហើយគាត់លក់កាច្រែងលក់និយាយទៅលក់ប្រភេទកាច្រែងពួកដោយកត្រអីបងប្អូនទៅក៏បានជួយទីញគាត់បានពី3កាច្រែងដែរជាកាច្រែងទីញអាធំហ្នឹងមួយហើយអាទូចទូចនេះផង វាណាកូនកត្រកផងអីផងយកមកទុកប្រើប្រាអញ្ចឹងណាបងប្អូនហើយក៏បានជួយគាត់ខ្លះទៅចាហើយឃើញគាត់ចាស់ហើយគាត់នៅភាក់កងលក់អញ្ចឹងទៅសំណោះគាត់ឥឡូវនេះក៏លេខមកមើលការធ្វើមហោបរបស់នាងខ្ញុំវិញ ចាបុកគពីរបស់យើងនឹងរួយរលហើយគឺញ៉ាំដួសដាក់ចានឲ្យមកកូនចាននឹងល្មមពេញបបហ្មងណាបងប្អូនកាន់តែចិត្តរួយរលមែនតេណាគឺដល់វែកស្រោមន្លាយបងប្អូនចាដាក់តាមទឹកមកហើយយើងស្រោបន្លាយដែរវាក្រតុននឹងមុនចាមកពុះអញ្ចឹងមកស្រងចិញទៅក៏ដាក់ជាមួយនឹងបន្លាយផ្សេងៗដែរវាឆាប់តុននឹងមកផ្លោកទៅបានហើយចាដូចជាស្ពៃទឿអីហ្នឹង ញ៉ាំស្រស់តាមមកផ្លែទេចាឲ្យតែវាសពមកញ៉ាំស្រងចាញហើយដោយប្រភេទស្នេតពោតអីហ្នឹងត្រូវការរៀបស្ងោររៀបយូរតិចណាបងប្អូនហើយមើលតាមលមមើលតាមភុយហើយយើងស្រងជីកមកអស់មកហើយបងខ្ញុំគាត់ថាបានញ៉ាំបុកពុះឥតមានតាំងដោយឥតបានញ៉ាំបុកពុះអញ្ចឹងគាត់រត់ទៅទាំងមិនមែនរត់ដូចយីម៉ូតូទៅទាំងតាំងចាហើយបានស្អមម៉ានអីមកអញ្ចឹងទៅហើយយកមកស្រស់ញ៉ាំអញ្ចឹងណាបងប្អូននិយាយពីប្រហប់នេះ លក់ច្រើនណាស់តែមកថាអត់មានលក់ទេបងប្អូនឯងញ៉ាំទៅជាមួយទៅសក់ជាមួយត្របអីយើងធម្មតានឹងក៏បានដែរព្រោះថាលក់គឺវាល្អច្រើនសម្រាប់សុខភាពផងហើយយើងញ៉ាំទៅបានមានរសជាតិឆ្ងាញ់ទៀតចឹងណាបងប្អូន ជាបកគពីក៏ហើយត្រីកាជានហើយបลายបលុកអីក៏រៀបចំហើយដែរទំនូងអត់ទេបងប្អូននិយាយពីថាហឡយហលឆ្ងាញ់ក៏ឆ្ងាញ់ហលក៏ហលបងប្អូនអើយនេះអត់តាស់តាស់មកភ្លុកបង្ហាញបងប្អូនឲ្យហេទឹកមាត់បងប្អូនត្រៀមប៉ោត្រៀមកថាងមកត្រង់ ទឹកមត់អាហើយមកនេះឥឡូវនេះបកត្របបកអីនេះនិយាយទៅនៅខាងក្រៅឡើងឈ្ងុយស្លាប់ទៅហ្មងបងប្អូនចាឥឡូវបងខ្ញុំគាត់ភ្លូបអាហារបងប្អូនចំណាយខ្ញុំវិញនេះឈូថតបដាលេបទឹកមត់បដាបករុយបដាចានិយាយពីថារុយនឹងគឺថាមិនបាច់អញ្ជើញមកឲ្យតែធុំក្លិនបរហុកកពីអីហ្នឹងគឺមកខ្លួនឯងគាត់ហ្នឹងមិនអញ្ជើញទេ រស់រាយហ្មងចាទំន োন ទេបងប្អូនចាបើសិនជាបងប្អូនចាប់អារម្មណ៍ធ្វើញ៉ាំនៅផ្ទះអីបងប្អូនអាចធ្វើតាមរូបមន្តនេះបានចាគឺរសជាតិឆ្ងាញ់ហើយរីសាទុកបានយូរផងដែរចាបងប្អូនក៏សូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចាប់ផងដែរចាហើយក៏សូមជួយចុច Like និង Share Video ឲ្យញៀនខ្ញុំមួយផងអរគុណច្រើនបាយបាយ